បើអាចទៅរួចសូមស្នើឲ្យអាដាមអាបាខេតថ្មីក៏ឲ្យអាដាមអាបាខេតទាំងអស់ដែលមានវត្តមានទីនេះពិនិត្យក្នុងការឆែកឡើងវិញទៅលើកុងត្រាឬមួយការជួលដាក់ប៉ាណូជាសាធារណៈការផ្សព្វផ្សាយគ្រឿងសង្វឹងនេះឥឡូវច្បាប់វាអត់ទាន់ចេញទៅពេលឥឡូវវាជាទុកទុកទៅឥឡូវយើងជាទុកឥឡូវផ្សព្វផ្សាយហើយខ្ញុំគិតថាខេតក៏មិនបានចំណូលច្រើនពីអានឹងណាស់ណាដែរយើងឃើញថា 70% នៃគ្រោះថ្នាក់ចរាចរណ៍មានកត្តាច្រើនយានយន្តបុគ្គលប៉ុន្តែកត្តាមួយទៀតដែលយើងមិនអាចមើលរំលងបានគឺការប្រើប្រាស់គ្រឿងស្វឹងនេះហើយខ្ញុំសូមសារជាថ្មីទៀតតាមរយៈពីវេទិកានេះបើអាចទៅរួចសូមស្នើឲ្យអាដាមអាបាខេតថ្មីឬអាដាមអាបាខេតទាំងអស់ដែលមានវត្តមានទីនេះពិនិត្យក្នុងការឆែកឡើងវិញទៅលើកុងត្រាឬមួយការជួលដាក់ប៉ាណូជាសាធារណៈការផ្សព្វផ្សាយគ្រឿងស្វឹងនេះឥឡូវច្បាប់វាអត់ទាន់ចេញទៅពេលឥឡូវវាជាទុកទុកទៅឥឡូវយើងជាទុកឥឡូវផ្សព្វផ្សាយហើយខ្ញុំគិតថាខេតក៏មិនបានចំណូលច្រើនពីអានឹងណាស់ណាដែរបាទយកទៅក៏អាយកថាយកអាលុយដែលគេអាចំហាយក្តៅពីគេយកទៅចាស់ក៏យើងមិនសុខដែរប៉ុន្តែក្នុងនេះខ្ញុំសូមបញ្ជាក់ថាសម្រាប់ហាងក៏លក់ដូររេសរ៉ង់ឯហ្នឹងបើគាត់មានសបផ្សាយស្រាបៀឬមួយមានឡូហ្គោរបស់ស្រាបៀរបើគាត់ហ្នឹងអត់មានអីការលក់ដូរយើងធំដែរអានេះខ្ញុំបដោតទៅលើអាប៉ាណូផ្លូវសាធារណៈទេតិចទៅបិទមុខហាងបើអីគាត់រឿងផ្សេងទៀតឡើយបាទអញ្ចឹងសូមយកអានេះឲ្យច្បាស់ព្រោះនេះជាសភនភាពខេត្តយើងផងដែលឆ្លងកាត់ខេត្តរបស់យើងដែលគ្មានប៉ាណូផ្សាយពាណិជ្ជកម្មគ្រឿងសង្វឹងបាទឥឡូវគ្រឿងសង្វឹងនេះបន្ទាប់ពីលបឿនគឺគ្រឿងសង្វឹងនេះហ្មងដែលជាបញ្ហាដែលធ្វើឲ្យមនុស្សស្លាប់ច្រើនជាងគេ